ដែងរៃអើយសិតតែប្រធានស្ថាប័នមើលពួកអាល្ងងទូនៅខាងក្រៅស្រុកមួយចំនួនមួយចំនួននេះមិនទាំងអស់ទេអាល្ងងទូនៅខាងក្រៅស្រុកមួយចំនួនអញសួរកុំប្រឡប់ទៅចង្អោលឲ្យលោកហ៊ុនម៉ាណែតប្តឹងអារឿងលោកហ៊ុនម៉ាណែតប្តឹងមិនប្តឹងអាឡុងអត់ដឹងទេក៏ប៉ុន្តែអាឡុងគ្រាន់តែដឹងថាប៉ុណ្ណេះអាណាគេដែលនិយាយថាបើគេមិនប្តឹងវាបង្កើតរដ្ឋាភិបាលដើម្បីប្តឹងឥឡូវបង្កើតបានហើយអាម៉េចបានមិននាំគ្នាប្តឹងហេតុអីបានជាមួយថ្ងៃមួយថ្ងៃអង្គុយព្រុសលូដើម្បីឲ្យលោកហ៊ុនម៉ាណែតទៅប្តឹងហេតុអីហើយចុះខ្លួនឯងមិនប្តឹងបើគេមិនប្តឹងឥឡូវយើងទទួលស្គាល់ថាឥឡូវខ្ញុំនិយាយចេះចុះនិយាយថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតអត់ប្តឹងទៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅចុះខ្ញុំនិយាយចឹងចុះចុះឯងនឹងមិនប្តឹងបើឯងប្តឹងយកដីបានមកវិញគេលែងទទួលស្គាល់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតទេមែនទេគេនឹងទទួលស្គាល់ប្រជាពលរដ្ឋខ្មែរនឹងទទួលស្គាល់បាទក្មួយបុរដ្ឋណាគេនឹងទទួលស្គាល់រដ្ឋាភិបាលពងក្តោឯងជារដ្ឋាភិបាលតំណាងឲ្យប្រជាពលរដ្ឋចុះបរដ្ឋាភិបាលពងក្តោឯងបង្កើតមកសម្រាប់តែខឹងដើម្បីដើរញួលគេញួលឯងអញ្ចឹងហើយអត់ប្តឹងខ្លួនឯងបានដើរញួលគេពេលបំបាស់ឲ្យខឹងឡើងដើរតែញួលគេមិនប្តឹងមិនប្តឹងមិនប្តឹងឲ្យឆ្ងល់ហើយចុះបង្កើតរដ្ឋាភិបាលក្រៅប្រទេសនឹងរកពងក្តោអីសំទោសនិយាយចឹងតែហ្មងទៅនិយាយរកពងក្តោអីបង្កើតរកពងក្តោស្អីបើយើងបង្កើតមិនប្តឹងដដែលនេះយើងនៅតែនិយាយឲ្យគេប្តឹងឥឡូវថាគេមិនប្តឹងទៅចុះឯចុះមិនអាឯងនឹងរដ្ឋាភិបាលមួយដែរមិនក៏មិនយកក្រេឌីទៅប្តឹងទៅដើម្បីទៅដោះស្រាយប្តឹងថៃឲ្យថៃឲ្យដីដែលវាកាន់កាប់ប្រហែល14កន្លែងនឹងត្រឡប់មកវិញមកប្រជាពលរដ្ឋខ្មែរណាមិនទទួលស្គាល់រដ្ឋាភិបាលពងក្តោឯងណាប៉ុន្តែហេតុអីបានជារដ្ឋាភិបាលពងក្តោនឹងមិនព្រមប្តឹងសោះនេះហេតុអីបានជាមួយថ្ងៃមួយថ្ងៃអង្គុយតែថ្កោលទោសគេឲ្យគេប្តឹងទាំងខ្លួនឯងបានប្រាប់ថាបើអ្នកឯងមិនប្តឹងខ្ញុំបង្កើតរដ្ឋាភិបាលប្តឹងហើយប្រាប់គេទៀតថាពេលដែលរដ្ឋាភិបាលពងក្តោគេកើតឡើងនៅក្រៅប្រទេសហ្នឹងរដ្ឋាភិបាលគេតំណាងឲ្យពលរដ្ឋទាំង17លាននាក់ឥឡូវហ្នឹងមិនធ្វើខ្លួនជាអ្នកតំណាងឲ្យរដ្ឋាឲ្យប្រជាពលរដ្ឋ17លាននាក់ទេនៅតែចង្អោលឲ្យគេប្តឹងដដែលឆ្ងល់នេះហ៎ឥឡូវដីដែលបាត់ថាលោកហ៊ុនម៉ាណែតលោកហ៊ុនសែនអសមត្ថភាពទៅចោះធ្វើឲ្យគេកាន់កាប់ទឹកដីយើង14កន្លែងខ្ញុំលើកឧទាហរណ៍អញ្ចឹងចោះឥឡូវមើលពួកឯងនាំគ្នាទៅយកដី14កន្លែងមកវិញដោយយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងទៅយកអា13 14កន្លែងនឹងត្រឡប់មកវិញមើលយកឲ្យបានសគុណធរៈឡុងឈប់និយាយក្នុង Facebook រហូតឈប់រិះគន់ពួកអាពងក្តោឯងទាំងអស់មែនទេនិយាយមែនហើយសគុណធរៈឡុងបាត់មុខពីសង្គម Facebook ហ្មងមិនបាច់និយាយក្នុងសង្គម Facebook ទៀតសគុណធរៈឡុងអត់និយាយទាំងអស់ដែលយកដីដែលលោកហ៊ុនម៉ាណែតលោកហ៊ុនសែនដែលឯងថាលោកហ៊ុនម៉ាណែតលោកហ៊ុនសែនធ្វើឲ្យបាត់នឹងឯងនាំគ្នាទៅយកត្រឡប់មកវិញតាមរយៈអីតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែមួយគត់ដែលឯងថានោះដែលពួកឯងនាំគ្នាថានោះធ្វើឲ្យបានមើលណាណែបងប្អូនធ្វើឲ្យបានមើលណែក្មួយបុនរតមិនចឹងហ្នឹងហើយថាបង្កើតរដ្ឋាភិបាលហ្នឹងដើម្បីបញ្ចប់បញ្ហាព្រំដែនអាបញ្ចប់រដ្ឋាភិបាលពងក្រហ្នឹងអារដ្ឋាភិបាលផោមមកចកោមក្រៅស្រុកហ្នឹងឥឡូវហ្នឹងអង្គុយតែបន្ទោសគេអារដ្ឋាភិបាលហ្នឹងក្រុមពួកវាហ្នឹងមានអាខ្លះប្រធានស្ថាប័ននេះប្រធានស្ថាប័ននោះមួយថ្ងៃមួយថ្ងៃវាផុសតែក្នុង Facebook បន្ទោសគេមិនបានគេមិនប្តឹងមិនបានគេមិនប្តឹងងាកទៅអ៊ុំសំអាននោះប្រធានស្ថាប័នពងក្តអត់ដីនោះប្រធានស្ថាប័នពងក្តអត់ដីនោះមួយថ្ងៃមួយថ្ងៃអង្គុយផុសអទៅ ICJ អត់ឃើញប្តឹងទេយេចុះពួកឯងនេះឯងដែលថាទៅប្តឹង ICJ ដែរនេះអាមិនក៏ទៅប្រាប់គេបើគេមិនប្តឹងល្អហើយបើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនប្តឹងចុះឯងនឹងមិនប្តឹងទៅ ឯងនឹងមិនមានគីឡូមើលប្តឹងទៅមើលកុំប្រាប់កុំប្រាប់គេកុំយកឥឡូវរឿងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមកប្រាប់គេឥឡូវប្រាប់ប៉ុណ្ណឹងហ่ะប្រាប់នឹងដូចជាច្រើនដងហើយមួយថ្ងៃមួយថ្ងៃពួកឯងនឹងអង្គុយ search មើលតែអានឹងអត់ឃើញពាក្យប្តឹងអត់ឃើញពាក្យប្តឹងហើយចុះឯងនឹងមិនប្តឹងក្រែងឯងថាទៅប្តឹងហ៎មើលសិក្សាប្រមាណហើយទៅសិក្សារឿងផែនទីផែនស្ករផែនដីផែនដួយអីនោះដល់ណាដល់ណីហើយឥឡូវហ្នឹងហើយចាំសិក្សាប្រមាណឆ្នាំទៀតបានប្តឹងហើយមិនក៏អង្គុយតែមើលនៅក្នុងអាឡែក ICJ អត់ឃើញពាក្យប្តឹងកម្ពុជាអត់ឃើញពាក្យប្តឹងកម្ពុជាហើយចុះខ្លួនឯងហ្នឹងមិនក៏មិនប្តឹងគេខ្លួនឯងថាប្តឹងហ៎កុំភ្លេចកុំភ្លេចឯងប្រាប់គេប្រកាសប្រាប់គេថាពួកឯងនាំគ្នាប្តឹងពីរឿង ICJ យ៉ាប់អត់ប្តឹងណាថាលោកហ៊ុនម៉ាណែតមិនប្តឹងហើយចុះពួកឯងនេះអត់មានឃើញប្តឹងផងនេះហើយមានសិទ្ធិអីទៅបន្ទោសគេហើយឯងសន្យាតាម Facebook ពេញពេញមាត់ណាពេញពេញបបេថោកថាខ្លួនឯងនឹងនឹងសិក្សាផ្នែកផ្លូវច្បាប់ដើម្បីដាក់ពាក្យប្តឹងទៅ ICJ មកទួលម៉ោងហ្នឹងមិននឹងនិយាយពងក្តរអីផងមិននឹងទៅសិក្សាដល់ពងក្តរណាទេឥឡូវនេះណាឥឡូវនឹងសិក្សាដល់ណាដល់ណីហើយអារឿងប្តឹងហ្នឹងឥឡូវខ្ញុំមិនថាមិនទេខ្ញុំបដិសេធថាលោកហ៊ុនម៉ាណែតមិនប្តឹងចោះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនប្តឹងចោះតែចោះឯងនឹងមិនប្តឹងដើម្បីយក credit គេឯងមានរដ្ឋាភិបាលពងក្តរឯងដែរតែឯងមិនគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតកុំទៅខ្វល់ឯងខ្វល់ពីរឿងរដ្ឋាភិបាលឯងនេះឲ្យប្រជាជនគេគ្រប់គ្រងមើលឲ្យប្រជាពលរដ្ឋគេគ្រប់គ្រងមើលទៅយកដីនឹងឲ្យបានមើលទៅដេញកងទ័ពសៀមដែលវាឈ្លានពានកម្ពុជានឹងឲ្យបានមើលហាគេឯងមានច្បាប់ហើយដែរឯងមានរដ្ឋាភិបាលហើយដែរអឺអាដែងអាដែងអើយសិតតែប្រធានស្ថាប័នណាដល់ទីបំផុតមួយថ្ងៃមួយថ្ងៃអង្គុយមើលតែពាក្យប្តឹងគេអត់ឃើញគេប្តឹងហើយមកបន្ទោសគេមកផុសផុសបកាច់ស្អីចុះពួកឯងនឹងរដ្ឋាភិបាល23ដុល្លារអីដែរហ្នឹងអាមិនក៏មិនប្តឹងទៅបាទចុះបើមិនប្តឹងបងប្អូនគិតមើលបើពួកនឹងអត់ប្តឹងហើយបង្កើតរដ្ឋាភិបាលហើយអង្គុយថ្កោលទោសតាគេអង្គុយតែថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនម៉ាណែតឲ្យប្តឹងបងស្ថានវាំងតើពួកនឹងអាម៉េចវិញមានន័យថាវាអត់មានសមត្ថភាពអាពួកនឹងបង្កើតរដ្ឋាភិបាលនឹងគ្រាន់តែដើម្បីបោកស្រោមសម្បត្តិគេតើអញ្ចឹងមានដើម្បីទៅប្តឹងអីពិតប្រកបឯណាគ្មានគោលដៅអីច្បាស់លាស់រឿងប្តឹងរឿងអីទេអត់មានទេឃើញទេមួយថ្ងៃមួយថ្ងៃអង្គុយព្រោះរឿងគេអត់ប្តឹងអាម៉េចបានមិនប្តឹងបកែដាក់សំណួរណាអាម៉េចបានគេមិនប្តឹងអាម៉េចបានគេមិនប្តឹងយេអញហើយអញ